Hello សួស្តីបងប្អូនទាំងអស់គ្នាចាមិញតបញ៉ាំបាយហើយហើយក៏បានថតវីដេអូទុកហ្នឹងណាចាហើយក៏ចង់ធ្វើវីដេអូជូនបងបងមើលលេងអញ្ចឹងណាហើយមិញខ្ញុំបានញ៉ាំជាមួយនឹងត្រីត្រីទីឡាព្យ៉ាពណ៌ក្រហមចាត្រីទីឡាព្យ៉ាពណ៌ក្រហមចំហុយមួយខ្ញីបងអូនចាសម្រាប់ខ្ញុំចូលចិត្តដាក់ខ្ញីច្រើនណាជាមួយត្រីទីឡាព្យ៉ាចំហុយហ្នឹងណាចូលចិត្តដាក់ខ្ញីច្រើននិងស្លឹកខ្ទឹមចាហើយខ្ញុំរៀបអញ្ចឹងមកខ្ញុំយកទៅដាក់ចំហុយ5 10នាទីឲ្យវាឆ្អិនអញ្ចឹងណាបងអូនកាលណាយើងដាក់ខ្ញីចូលក្នុងហ្នឹងទៅវាអត់ឆ្អាបហើយពេលលើកចូលមកឈ្ងុយហ្មងបងប្អូនទាំងអស់គ្នាហើយខ្ញុំយកតែចំហុយ5 10នាទីចាក្នុងរយៈពេលខ្ញុំចាំត្រីហ្នឹងខ្ញុំបានមកប្រឡាក់ស្លាប់មាន់ឲ្យកូនខ្ញុំឲ្យក្មួយអញ្ចឹងណាព្រោះអីត្រីក៏មិនសូវញ៉ាំទេអញ្ចឹងខ្ញុំក៏ប្រឡាក់ស្លាប់មាន់ហ្នឹងយកទៅបំពង5 10នាទីហើយឆ្អិនឲ្យបងអូនហើយត្រីចំហុយនេះក៏ឆ្អិនដែរយើងចំហុយ5 10នាទីដូចគ្នាអញ្ចឹងណាហើយនេះស្លឹកខ្ទឹមខ្ញុំរោយស្លឹកខ្ទឹមពីលើដើម្បីយកខ្លាញ់មកស្រូបលើស្លឹកខ្ទឹមហ្នឹងនិយាយទៅខ្ញុំចូលចិត្តដាក់ស្លឹកខ្ទឹមច្រើនបងប្អូនដាក់ច្រើនឆ្ងាញ់ចាហើយវាអត់សូវឆ្អាបចាខ្ញុំរៀបពីរចានម្នាក់មួយប្តីមួយខ្ញុំមួយអញ្ចឹងទៅត្រីហ្នឹងម្នាក់មួយហ្មងវាដាច់ហ្មងបងប្អូនអរគ្នាបន្ទាប់មកចាខ្ញុំបានទៅទៅបើកខ្លាញ់ឲ្យក្តៅបងប្អូននេះខ្លាញ់ហ្នឹងគឺយើងបើកឲ្យក្តៅមែនទែនហ្មងណាបានឆ្ងាញ់យើងបើកឲ្យក្តៅហើយយើងយកមកស្រូបលើឡាខ្ទឹមនេះឲ្យលឺឈឺឈឺហ្មងចានេះអត់លឺសំឡេងទេខ្ញុំអត់បានបើកសំឡេងអញ្ចឹងណាយើងដាក់បងបងឃើញឃើញឡើងបើនៅក្រៅវិញគឺលឺឈឺឈឺហ្មងតើឈឺឈឺអញ្ចឹងបានបានឆ្ងាញ់ហ្នឹងហើយខ្ញុំដាក់រៀងច្រើនតិចហើយបើសិនជាសម្រាប់បងអូនវិញប្រហែលជាមើលទៅដូចរៀងខ្លាញ់ច្រើនអានេះញ៉ាំល្អក៏ល្អមិនល្អក៏មិនល្អព្រោះយើងស្រូបខ្លាញ់យ៉ាងច្រើនដែរអញ្ចឹងណាចាបន្ទាប់ពីយើងស្រូបខ្លាញ់ហើយគឺយើងត្រូវការចាក់ទឹកស្អ៊ីវពីលើចានេះខ្ញុំញ៉ាំទឹកស្អ៊ីវម៉ាក់នេះបងបងទឹកស្អ៊ីវនឹងឆ្ងាញ់យើងស្រូបតិចតិចចឹងមកចាឆ្ងាញ់បាត់ហើយហើយកុំភ្លេចយើងកាត់ទឹកស្អ៊ីវម្ទេសមួយកូនចានទៀតដើម្បីញ៉ាំក្រៅអាហ្នឹងសំខាន់ណាហើយមិនញ៉ាំបាយអស់ដល់2ចានបងប្អូនណាអញ្ចឹងក៏នេះមានស្ប៉ាហ្គាទីទៀតឲ្យក្មួយខ្ញុំហើយនឹងកូនប្រុសខ្ញុំអញ្ចឹងណាបងអូនព្រោះអីត្រីក៏អត់សូវញ៉ាំទេហើយស្ប៉ាហ្គាទីនេះគឺខ្ញុំធ្វើខ្លួនឯងធ្វើខ្លួនឯងណាបងអូនហើយខ្ញុំដាក់មីក្រូអុង2នាទីអញ្ចឹងណាពុំអញ្ចឹងទេត្រីពួកគាត់អត់ញ៉ាំគឺមានតែស្ប៉ាហ្គាទីនឹងឯងម្នាក់មួយចានអញ្ចឹងទៅហើយមានស្លាប់មាន់ពងមិញហ្នឹងណាស្លាប់មាន់ពងស្ប៉ាហ្គាទីកូនក្មេងហើយយើងគឺត្រីចំហុយមួយប្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃហ្នឹងគឺមានវីដេអូតែប៉ុណ្្នឹងឯងនិយាយទៅថ្ងៃហ្នឹងនឹកឃើញចង់ធ្វើវីដេអូជូនបងបងមើលលេងហ្នឹងណាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូ។